បាទសូមអនុញ្ញាតនឹងគ្រប់ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលនៅក្នុងបណ្ដាញសង្គមយូធូបបាទដែលចូលចិត្តនឹងមកតាមដានឆាណែលខ្ញុំបាទឲ្យតម្រុយឆ្នោតយួនច្បាស់ច្បាស់បាទបាទពុកម៉ែបងប្អូនបាទគឺពីរបីថ្ងៃហ្នឹងគឺឆ្នោតយួនធ្វើស៊ីមែនតើពុកម៉ែបងប្អូនបាទគឺធ្វើស៊ីមែនតើធ្វើស៊ីផ្លូវចិត្តមែនតើពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនមើលវីដេអូបងប្អូនពីម្សិលមិញ ប្អូនឲ្យ 69 គុណវាចេញ 69 ពុកម៉ែបងប្អូនបាទធ្វើស៊ីផ្លូវចិត្តតែម្ដងបាទហើយប្អូនឲ្យ 23 គុណវាចេញ 23 លេខលេខធ្វើស៊ីពី 3 ថ្ងៃពុកម៉ែបងប្អូនបាទគឺអត់ចូលទេលេខត្រង់បាទគឺចូលតែខ្ទង់អូសបាទលេខត្រង់គឺអត់ចូលទេចូលតែខ្ទង់អូសទេពុកម៉ែបងប្អូនបាទហើយបើពីថ្ងៃវិញគឺ ซีซีลิงដល់ហ្មងពុកម៉ែបងប្អូនបាទគឺអត់ចូលទេបាទពីថ្ងៃគឺអត់ចូលទេចូលតែពីយុគពីយុគនោះគឺចូលតែខ្ទង់អូសបាទគឺចូលខ្ទង់អូសបាទ២នឹងខ្ទង់អូស 6 ពុកម៉ែបងប្អូនបាទគឺចូលតែពីខ្ទង់ទេបាទគឺចូលខ្ទង់ 28 7 នឹងខ្ទង់ 64 បាទបាទចូលឲ្យ 83 គុណគឺចេញ 8 3 ទៀតពុកម៉ែបងប្អូនបាទគឺដល់កដល់ហ្មងបាទ គឺដល់កដល់ហ្មងបាទចេញ83គុណវាចេញ83ទាំងយប់ដល់ថ្ងៃពុកម៉ែបងប្អូនបាទធ្វើស៊ីហ្មងធ្វើស៊ីផ្លូវចិត្តហ្មងបាទអញ្ចឹងថ្ងៃនេះគោមានលេខល្អសម្រាប់ចែកជូនពុកម៉ែបងប្អូនដើម្បីយកទៅទស្សនាហើយយកទៅស្រង់ដើមពីម្សិលមិញដែរបាទពុកម៉ែបងប្អូនបាទបាទហើយពុកម៉ែបងប្អូនបានមើលវីដេអូបងប្អូនហើយជួយចុច like ជួយចុច subscribe ឲ្យបងប្អូនម្នាក់មួយផងបាទដើម្បីឲ្យបងប្អូននឹងមានកម្លាំងចិត្តធ្វើវីដេអូចែកជូនពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃបាទហើយពុកម៉ែបងប្អូនតែងតែឃើញវីដេអូបងប្អូនហើយបាទពេលខ្លះទៅក៏ចូលពេលខ្លះទៅក៏មិនចូលវាមិនមែនថាបងប្អូនឲ្យទៅដឹងតែចូលរាល់ថ្ងៃទេមិនមែនទេពុកម៉ែបងប្អូនបាទមកគ្រូម្នាក់ម្នាក់ច្បាស់ម៉ឹងម៉ឹងគ្រូចាក់យកមានបាត់ហើយពុកម៉ែបងប្អូនបាទអានេះជាតម្រុយ តម្រុយពុកម៉ែបងប្អូនបាទគ្រាន់ថាជាតម្រុយដែលវាលេខដែលវាគួរចេញតែបើវាអត់ចេញក៏បងប្អូនអត់ដឹងថាយ៉ាងម៉េចដែរពុកម៉ែបងប្អូនបាទសូមលើកលែងយ៉ាងពេកទោះបងប្អូនផងបាទបាទសូមអរគុណពុកម៉ែបងប្អូនបាទបាទអញ្ចឹងកុំអោយខាតពេលវេលាយូរពុកម៉ែបងប្អូនបាទយើងទៅទស្សនាវីដេអូដម្រុយឲ្យនៅថ្ងៃទី 11 ខែ4 2021ទាំងអស់គ្នាតែម្ដងបាទអញ្ចឹងសូមអរគុណពុកម៉ែបងប្អូនមកហេងហេងទាំងអស់គ្នាបាទ